Hello អ្នកគ្នាថ្ងៃនេះគឺថាខ្ញុំតំតមកពីរៀនគួរអង់គ្លេសហើយពេលដែលខ្ញុំពងថតនេះគឺថាអីគេថ្ងៃតែមួយជាមួយនឹងពេលដែលខ្ញុំថត vlog ធ្វើរៀបបន្ទប់អីហ្នឹងទេអ្នកគ្នាមិនធ្វើរៀបមែនតែនចាហើយអីគេដោយសារតខ្ញុំមកដូរអាវដូរអីឬក៏ថតអីចឹងណាមិនមែនលេងទេអ្នកគ្នាដោយសារតខ្ញុំរៀនគួរអង់គ្លេសតែមិនរៀននៅសាលាណារៀននៅផ្ទះគ្រូមកបរៀននៅផ្ទះហើយអ្នកគ្នាដោយសារតនៅសាលាអង់គ្លេសខ្ញុំរៀនរបៀបថារៀនវាអត់សូវជាចេះហ្មងទេប៉ុន្តែបើរឿងកំណត់ជាអង់គ្លេសអីហ្នឹងអូយគឺខ្ញុំចេះណាស់ប៉ុន្តែបើឲ្យអានពាក្យអីហ្នឹងគឺខ្ញុំអត់សូវទេអ្នកគ្នាហើយនេះគឺថា stress ពេកមកគេងលើពុកគេងអីហ្នឹងអ្នកគ្នាដូចឃើញមិញហ្នឹងហើយមកបង្ហាញ view កន្លែងដែរហ្នឹងអ្នកគ្នាហើយនោះដើមល្ហុងហើយអ្នកគ្នាចង់ឃើញផ្ទះដែលអីគេដែលក្មេងយំហ្នឹងអត់នោះនៅតមុខហ្នឹងនេះខ្ញុំ zoom ឲ្យមើលទៀតនេះប្អួចក្នុងផ្ទះគេអបិទទេនេះទៅបំពេញតែបិទហើយខ្ញុំឆ្ងល់ថាបើទៅបំពេញមិនបាននៅហាកអាវប្រហែលជាគេភ្លេចសារអីចឹងណាយ៉ាប់អ្នកគ្នាចាគឺយើងកុំចាដឹងរឿងគ្រួសារគេច្រើនពេកឥឡូវយើងបង្ហាញទៅសភាពដែររបស់យើងទៅចាយ៉ាប់មើលទៅអ្នកគ្នាគឺទេសភាពគ្មានអីទេដែរគ្រាន់តែនេះខ្ញុំផ្ដេកទូរស័ព្ទអីចឹងណាយ៉ាប់ឥឡូវយើងត្រូវការទៅបន្ទប់ទឹកដើម្បីលុបមុខងូតទឹកអីសិនអ្នកគ្នាឲ្យឃើញមកម្ហូបនេះគឺច្រៀងទេអ្នកគ្នាអើយឥឡូវខ្ញុំត្រូវការកាត់ចូលដល់បន្ទប់ទឹកហ្មងទៅព្រោះខ្ញុំខ្ជិលថតច្រើនអីចឹងណាអ្នកគ្នាហើយនេះអ្នកគ្នាបន្ទប់ទឹកឲ្យតំចាប់អារម្មណ៍ភ្លេចនឹកឃើញថាភ្លេចយកកសែងអ្នកគ្នាឃើញអត់ក្រូប្លែកអត់អ្នកគ្នានិយាយទៅគឺថាឲ្យតែខ្ញុំថត vlog ពីបន្ទប់ទឹកឬក៏បន្ទប់អីហ្នឹងគឺថាអត់ការ៉ូប្លែកខ្លាំងមែនតើអ្នកគ្នាយ៉ាប់ឃើញអត់អ្នកគ្នាដល់ពេលក្នុងវីដេអូផ្សេងអីផ្សេងឥឡូវយើងចូលមកដល់បន្ទប់ទឹកហើយយើងត្រូវការថ្ពក់កសែងនៅកន្លែងថ្ពក់មួយមកហើយវីដេអូនេះខ្ញុំភ្លេចបញ្ជាក់អ្នកគ្នាវីដេអូនេះគឺមាន part 2ឥឡូវយើងមកមើលមុខយើងលុបមុខលុបអីម្ដងឥឡូវត្រូវការលុបមុខចានេះហើយយ៉ាប់អ្នកគ្នាខ្ញុំប្រាប់មួយរឿងហ្នឹងគឺថាខ្ញុំពងថតសុកសុកឲ្យបានមើលពងលុបមុខមានណាស្រាប់តែវាដាច់វីដេអូចឹងបើអ្នកគ្នាឃើញសុកសុកដាច់ខ្ញុំបាយហើយពេលហើយបានខ្ញុំចេញ part 2អីចឹងណាអ្នកគ្នានេះឥឡូវយើងត្រូវការញីសាប៊ូដោះមុខមកយ៉ាប់ហើយមិញគឺជាហ្វងលាងមុខដែលខ្ញុំប្រើនេះកន្លែងនេះគឺថាខ្ញុំពងបិទភ្នែកមើលអត់ឃើញទេប៉ុន្តែអត់ទាន់ដល់កន្លែងបិទទេយ៉ាប់អ្នកគ្នាឥឡូវដល់កន្លែងបិទហើយអ្នកគ្នាbye bye ជម្រាបលាអ្នកគ្នា bye ជួបគ្នានៅ part 2។